ចំណុចបដិបត្តិនៃសីលបារមី ព្រះមហាបុរសមានបំណងនឹងតាំង តាក់តែង តាក់តែងនៅសត្វទាំងឡាយដោយគ្រឿងប្រដាប់គឺសីលរបស់ព្រះ ព្រះសព្វញ្ញូ ព្រះសព្វញ្ញូគប្បី ជំរះ ជំរះសីលរបស់ខ្លួនតាំងពីខាងដើមជាមុនសិនសីលរមែងបរិសុទ្ធដោយអាការ4យ៉ាងគឺបរិសុទ្ធដោយអ អា ស័យ ការៈ4យ៉ាងអាការៈ អា 4យ៉ាង ការៈ4យ៉ាងគឺបរិសុទ្ធដោយអស័យមួយ អ ដោយ ព្យាស្រ័យមួយ ដោយអព្យាស្រ័យមួយដោយការសមាទានមួយដោយការមិនប្រព្រឹត្តកន្លងមួយនិងដោយការធ្វើឲ្យជាប្រក្រតីឡើយវិញបាន ឡើងវិញ ឡើងវិញកាលដែលមានការប្រព្រឹត្តនៅប្រព្រឹត្តកន្លងហើយនោះពិណាស់ពិតណាស់មួយពិតណាស់មនុស្សខ្លះមានខ្លួនជាធំព្រោះអស័យ អព្យាស្រ័យ អព្យាស្រ័យបរិសុទ្ធខ្មាស់ខ្មាស់ខ្ពើមបាបញ៉ាំងហិរិឲ្យប្រកបនៅខាងក្នុងហើយមានមានសមាចារបរិសុទ្ធដោយប្រពៃមនុស្សខ្លះមានការសមាទានយកលោកជាធំខ្លាចផលរបស់បាបញ៉ាំងឧបៈឧប ឧត្តបៈ ឧត្តបៈឲ្យប្រកបជាអ្នកមាននៅសមាសមាចារបរិសុទ្ធដោយល្អដោយប្រកដោយប្រការដូចនេះមនុស្សទាំងនោះរមែងតាំងនៅក្នុងសិលព្រោះមិនប្រព្រឹត្តកន្លងនៅសំបីទាំងពីរ បាទដល់ក្មួយនោះតោះនិមន្ត យ៉ាងក៏ប៉ុន្តែថាពេលខ្លះព្រមមានការវង្វេងសិលក៏រមែងដាច់ទៅដូចជាដើមឯការធ្វើសិលដែលដាច់ទៅនោះឲ្យជាប្រក្រតីដោយឆាប់រហ័សដើម្បីសេចក្តីដល់ព្រមនៃហិរិឧត្តបៈតាមដែលពលហើយនោះឯងសិលមានពីរយ៉ាងគឺវាវរិតសិលមួយចារិតសិលមួយសិលពីរយ៉ាងនោះក៏បីជ្រាបលំដាប់នៃការបដិបត្តិក្នុងវារិតសិលរបស់ព្រះមហាពោធិសត្វដូចតទៅនេះព្រះមហាបរាជាអ្នកមានចិត្តអាណិតក្នុងសព្វសត្វសំបីតែក្នុងការយល់សំយសពក៏មិនក៏បីកើតការអាអាអាឃាតឡើយឃើញរបស់ទ្រព្យអ្នកដតីដូចឃើញពស់ពឹសមិនចាប់កាន់យកដោយអាការលួចឡើយព្រោះ អាការៈលួច អា ឡើយ ការៈលួចឡើយព្រោះមានតែការត្រេកអរក្នុងជាក្នុងការជួយអ្នកដតីប្រសិនបើជាបព្វជិតក៏ជាបុគ្គលប្រព្រឹត្តឆ្ងាយចាកអព្រមចារិយៈនិងប្រាសចាកនៅមេធនមេធន សំយោគ7យ៉ាង សំយោគ7យ៉ាងមិនចាំបាច់ពោលដល់រឿងប្រព្រឹត្តខុសក្នុងបទភិរិយារបស់អ្នកដទៃឡើយតែបើជា អានក្មួយ គ្រោះហួ តែតែបើជាគ្រហោះសំបីចិត្តលាមកក៏មិនឲ្យកើតឡើងក្នុងភរិយារបស់អ្នកដតីគ្រប់កាលពេលនិយាយក៏និយាយពាក្យល្មមប្រប្រមាណជាពាក្យពិតមានប្រយោជន៍ចម្រើនបុណ្យចម្រើនចិត្តគួរជាទីពេញចិត្តនិងពោលធัวតាមកាល មិនលោភមិនព្យាបាទមិនឃើញខុសប្រកបដោយកម្មកម្មសកម្មសកតញ្ញូ តញ្ញាន តញ្ញានបញ្ញាឃើញសត្វលោកប្រព្រឹត្តទៅតាមកម្មឃើញហេតុឃើញផលក្នុងជីវិតមានមានសទ្ធាមឹមទើមក្នុងការ បដិបត្តិឲ្យប្រពៃមានមេត្តាករុណាក្នុងទីទាំងពួង កាលព្រះមហាបរោះវាចាកក្នុងវាចាកនៅអកុសលកម្មអកុសលកម្ម បត់ បត់ដែលជាផ្លូវនៃអបាយភូមិ4និងវត្តតុវត្តតុហើយព្រះមហាបរោះក៏រមែងតាំងនៅក្នុងកុសលកម្មបត់ដែលជាផ្លូវនៃឋានសួគ៌និងនិនិងព្រះនិព្វានសេចក្តីប្រាថ្នារបស់ព្រះមហាបរោះចូលទៅប្រកបប្រយោជន៍សុខដល់សពដល់សត្វទាំងឡាយតាមប្រាថ្នារមែងសម្រេចទាន់ពេលព្រះជា ព្រោះជាបុគ្គល ព្រោះជាបុគ្គលមានអធ្យាស្រ័យបរិសុទ្ធនិងសម្បូរដោយបារមី ព្រះមហាបុរសរមែងឲ្យនៅ អភិយទាន អភ័យទានដល់សព្វសត្វដោយមិនប្រព្រឹត្តបៀតបៀនបានញ៉ាំងមេត្តាភាវនាឲ្យបរិបូរណ៍ដោយមិនលំបាករមែងសម្រេចនៅអានិសង្សមេត្តា11ប្រការមានអបអពាតអពាតិមិន អ អពា ភិតិ តិចមានឈឺចាប់មានអាយុវែងមានសេចក្តីសុខចម្រើនរមែងចូលដល់លក្ខណៈវិសេសនិងកាត់វាសនាដែលជាទោសៈចេញបានព្រោះមិនប្រព្រឹត្តចរកម្មទៅបាននៅភោជភោភោជសម្បត្តិដែលមានទូទៅដល់ចោរជាដើមអ្នកដតីមាន ចង្គៀសជាទីស្រឡាញ់ជាទីពេញចិត្តនិងជាទីគួរគប់រោគនៃអ្នកដតីមានចិត្តមានជាបជំពាក់និងសម្បត្តិដែលមិនមានមិនមែនជារបស់ខ្លួនពេលចិត្តនិងបពេញចិត្តនិងបរិច្ចាគកាត់វាសនាដែលជាលោភៈចេញបាន ព្រោះមានប្រព្រឹត្តខុសក្នុងព្រហ្មចារិយធម៌ការប្រព្រឹត្តធម៌ប្រសើរដល់ប្រសើរគឺប្រព្រឹត្តវេចៈកាមទាំងឡាយតាមសិក្ខាបទទៅជាបុគ្គលមានលេលេលេះលោះមានមានកាយនិងចិត្តស្ងប់រងឹបជាទីស្រឡាញ់ជាទីពេញចិត្តមាន មានមានជាទីរង្គៀសនៃសត្វទាំងឡាយកត្តស័ព្ទដ៏ប្រសើរល្បីខ្ចាត់ខ្ចាយមិនមានចិត្តជាប់ជំពាក់ក្នុងមេតុក្រាស មេតុក្រាម មេតុក្រាមទាំងឡាយញែនអធ្យអធ្យាស្រ័យមានលោភច្រើនទៅដោយនេខមៈរមែងបាននៅលក្ខណៈវិសេសនឹងកាន់នៅវាសនាដែលជាលោភៈចេញបានព្រោះមាននិយាយកុហកទៅជាប្រមាណរបស់សត្វទាំងឡាយជាទីជឿទុកចិត្តដាក់ចិត្តបានមានពាក្យសម្ដីដែលគួរកាន់យកជាទីស្រឡាញ់ ជាទីពេញចិត្តនៃទេវនៃពួកទេវតាមានមិត្តក្រអូបរក្សាកាយសមាចារវិជ័យសមាចាររមែងបាននៅលក្ខណៈវិសេសនិងកាន់នៅវាសនាដែលជាកិលេសចេញបានព្រោះមាននិយាយញុះញង់ទៅមានរូបកាយស្អាតល្អពេញលក្ខណៈមានបរិវារមិនបែកបាក់គ្នាសំបីដោយសេចក្តីព្យាយាមរបស់អ្នកដតីមានសម្លេងមិនបែកក្នុងការសម្ដែងនៅព្រះធម៌មានចិត្តមឹមទឹមជាទីស្រឡាញ់របស់សត្វទាំងឡាយនិងច្រើនដោយការមិនសោះមង ព្រោះមិននិយាយត្រគោះបោះបោកទៅជាទីស្រឡាញ់ជាជាទីពេញចិត្តរបស់សពសត្វទាំងឡាយមានប្រក្រដីនៅជាសុខនិយាយពីរោះ គួរលើគួរលើតម្កើងនិយាយសំឡេងប្រកបដោយអង្គ8រមែងកើតឡើងព្រោះមិននិព្រោះមិននិយាយ រួយរាយ រយរាយទៅជាទីស្រឡាញ់ជាទីពេញចិត្តគួគួរគោរពគួរលើតម្កើងរបស់សត្វទាំងឡាយមានពាក្យសម្ដីគួរជឿបាននិយាយល្មមប្រមាណមានយោស័កមានមិនមានអនុភាពច្រើន និងមានអនុភាពច្រើន និងមានអនុភាពច្រើនធ្លាក់ ឆ្លាត ធ្លាក់ក៏ឆ្លាតក្នុងកាល ក្នុងការកែបញ្ហា ក្នុងការកែបញ្ហាដោយ បដិភាន បដិភានមានប្រាជ្ញារហ័សឆ្លាតឆ្លៀសក្នុងការធ្វើដកធ្វើក៏ឆ្លើយតបសំណួរនិងអាចជួនដោះស្រាយបញ្ហាទុលំបាកលទ្ធិលទ្ធិសត្វសន្ធិសន្ធឹបរបស់សត្វទាំងឡាយបានព្រោះជាអ្នកមិនលោភទៅបានលៀបដែលត្រូវការបានភោគៈជាទីពេញចិត្តសពគ្រប់ប្រការជាប្រអជាទីព្រមទទួល មុន នៃ នៃក្សត្រមហាសាល នៃនៃក្សត្រមហាសាលជាដើមសត្រូវគ្រប់គ្រងមិនបានមិនដល់នៅភាពជាអ្នកមានឥទ្ធ អេនត្រីពិកា ឥន្ទ្រីពិការនិងជាបុគ្គលក្រ រកអ្នកណា រអ្នកណា ប្រៀបពុំបាន ប្រៀបពុំបានព្រោះមិន ព្យាបាល ព្យាបាលទៅជាបុគ្គលដែលគេជគួរសំ សម្លឹងមើល សម្លឹងមើលគួរខគួរស្រឡាញ់ជាទីឡើង ជាទីលើកតម្កើង ជាទីលើកតម្កើងនៃសត្វទាំងឡាយជាទីជ្រះថ្លានៃអ្នកដទៃព្រោះជាអ្នកព្រោះជាអ្នកមានអធ្យាស្រ័យដ៏ក្រក្រៃលែងក្នុងប្រយោជន៍របស់អ្នកដទៃជាអ្នកមានសភាពមិនសៅមង រស់នៅរស់នៅដោយមេត្តាជាអ្នកមានយោសៈក្តី យោស័ក យោសៈនឹងមាននៅអនុភាពច្រើនព្រោះជាអ្នកមិនយល់ឃើញសក់ទៅជា យល់ឃើញខុស ខុសទៅជាអ្នកមានមិត្តសម្លាញ់ល្អសំបីនឹងត្រូវការកាត់សិល កាត់សេសៈ កាត់សិលសា សីសៈ សីសៈក៏មិនធ្វើកម្មអាក្រក់ជាអ្នកមិនជួប ជឿ ជឿ មង្គលភ្ញាក់ផ្អើល មង្គលភ្ញាក់ផ្អើលព្រោះព្រោះបានដឹងច្បាស់ថាសត្វមានកម្មជារបស់ខ្លួនមានសទ្ធាតាំងមើមក្នុងព្រះសម្មា ព្រះសទ្ធម ព្រះសទ្ធធម៌ ជឿការត្រាស់ដឹង ជឿការត្រាស់ដឹងរបស់ព្រះតថាគតមិនត្រេកអរក្នុងសន្ធិ លទ្ធិដតី លទ្ធិដតីដូចជា រាជ ដូចរាជជាហង្សនឹងត្រេក មិនត្រេកអរ ត្រេកអរក្នុងទីសៅ ស្មោកគ្រោក ស្មោកគ្រោកដូច្នេះឯងជាអ្នកឆ្លាតក្នុងការកំដៅដឹងក្នុង អីគេ ដឹង កំដៅ នៅ គេកំណត់ដឹងនៅ កំណត់ដឹងនៅ ត្រៃលក្ខ ត្រៃលក្ខណៈនឹងជា ត្រៃលក្ខ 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 បានបាន នឹងជា អ្នកសម្រេចបាននៅអនុអនាន អនាវរណញាណ អនាវរណញាណក្នុងទីបំផុតបើមិនតិបើមិនទឿនបានសម្រេចនៅអ ពោធិញ្ញាណ ពោធិញ្ញាណដដាតារាមណាតារាមនោះនឹងជាបុគ្គលខ្ពង់ខ្ពស់ក្នុងពុ ពពួកជននោះនោះ ពពួកជននោះនោះនឹងដល់នៅសម្បត្តិយ៉ាងច្រើន សន្ធឹកសន្ធាប់ សន្ធឹកសន្ធាប់សិលជាទីតាំងនៃសម្បត្តិទាំងពួងជាដែលជាដែល ជាដែនកើត ជាដែនកើតនៃព្រះពុទ្ធគុណជាចចរណៈជាប្រមប្រមុខនៃពុទ្ធកាលធកាធัวរោធัวទាំងពួងដល់ ពុទ្ធកាអឺពុទ្ធកាកធัวពុទ្ធកា ពុទ្ធកាកធัวទាំងឡាយកាលបើយុយកចូលចិត្តដូច្នេះហើយគប្បីជាអ្នកមិនប្រមាទក្នុងការសំសំរួមកាយវាចាមិនប្រមាទក្នុងការអប់រំឥន្ទ្រីឥន្ទ្រិយៈ អន្ត្រីបានហើយ ឥន្ទ្រីមិនប្រមាទក្នុងសេចក្តីបរិសុទ្ធនៃ អាជីវៈ អាជីវៈគឺគប្បី និង និងគប្បីជាអ្នកមិនប្រមាទក្នុងការ ពិចារណា ពិចារណាបច្ចុប្បន្នទាំងឡាយ បច្ច័យទាំងឡាយ បច្ច័យទាំងឡាយដោយកម្លាំងនៃសម្សម្បត្តិសបញ្ញៈកំណត់ លៀបសក្ការៈ លៀបសក្ការៈនិងសេចក្តីសរសើរដូច សត្រូវ សត្រូវ នៅចំពោះមុខ នៅចំពោះមុខហើយគប្បីញ៉ាំងសិលអោយដល់ព្រមនេះជាលំដាប់នៃការ បរិបត្តិ បរិបត្តិក្នុង វេរតសិល វេរតសិល ការបប្រតិបត្តិក្នុងចរិតសិលគប្បីប្រជាបជាបយ៉ាងនេះគឺព្រះបរមពោធិសត្វធ្វើនៅអអអធិអធិបាទ អភិវេទ អធិអធិវាទទាញ រិយៈ រយៈក្រករយៈក្រកទទួលធ្វើ អញ្ចលិកម្ម អញ្ចលិកម្មសាមសាមី จิកម្ម ជាកម្មដល់កល្យានមិត្តដែលតាំងនៅក្នុងឋានៈជា ឋានៈ ឋានៈជាជាគ្រូររហូតគ្រប់ពេលវេលាធ្វើការទំនុកទំនុកបំទំនុកបំរុងនៅកល្យានមិត្តនោះក៏គ្រប់ពេលវេលាដែលស្ដាប់ស្ដាប់ ស្ដាប់ ស្ដាប់បទសុភាសិតហើយហើយធ្វើសាធុការពើពើរនីពើរនីគុណនៃអ្នកមាននៅគុណធឿអត់ធន់ចំពោះការដែលអ្នកដតីបានធ្វើនៅសេចក្តីវិន័យដល់ដល់ខ្លួនយ៉ាងណាមួយរំលឹកដល់អ្នកដែលធ្វើនៅឧបការៈអនុមោទនាបុណ្យបង្រៀន បងអ បងអូនបនសាមីដើម្បី សម្មាសម្ពោធិញ្ញាណ សម្មាសម្ពោធិញ្ញាណមានជីវិតថិតថិតនៅក្នុងសេចក្តីមានប្រមាទចំពោះកុសលកុសល កុសលធម៌ កុ ទាំងឡាយ សលធម៌ទាំងឡាយក្រពេលកាលកាលបើមានទោសឃើញនៅទោសថាជាទោសហើយក៏ប្រាប់ដល់ សហធម្មិកៈ សហធម្មិកៈគឺអ្នកប្រព្រឹត្តធម៌ជាមួយគ្នាទៅតាមសេចក្តីពិតនិងការការបំពេញនៅសមាធិបត្តិអើយ អស់មក ក្រៃលែងដោយប្រពៃពេលដែលគួរធ្វើនៅនៅអ្វីដែលមានប្រយោជន៍សំសំគួរដល់សត្វទាំងឡាយក៏ជាអ្នកមានសេចក្តីជាយាមមិន មិនខ្ជិលច្រអូ មិន ស ខ្ជិលច្រអូសការតបទូល ទុក្ខមានការឈឺឈឺនៅជំងឺជាដើមក៏លើកើតឡើងដល់កើតឡើងដល់សត្វទាំងឡាយក៏ជាអ្នកចាត់ការជួយតាមកម្លាំងដែលអាចប្រព្រឹត្តទៅបានការសការកាលសត្វទាំងឡាយធ្លាក់ចូលដល់សេចក្តីវិនាសមានវិនាសសัพសញ្ញសញ្ញាតនិងសัพសំសម្បតិ សម្បត្តិជាដើម សម្បត្តិជាដើម វិនិច្ឆ័យវិនិច្ឆ័យញាតនិង នេះញាត សម្បត្តិជាដើម និងសម្បត្តិជាដើមក៏ជួយសំ សម្រាលនៅ សម្រាលនៅសេចក្តីសោសោអោយដល់គេនៅមានទៀតគឺជាអ្នកតាំងនៅក្នុងសំសម្ភារ ស សម្ភារ ភាពជាអ្នកជួយគេ សភាជាអ្នកជួយគេឃុំក្រងនៅនៅបុគ្គលដែលគួរឃុំក្រងដោយត្រឹមត្រូវនៅតាមធឿដើម្បីឲ្យគេបានរួប រួចផុតពីបាប ផុតពីបាប អកុសល អកុសលហើយតាំងនៅក្នុងបុណ្យកុសលលើលើ លើក លើកដំកើងប្រប្រកប ប្រកប ប្រកបដោយធម៌កម្មណាដែលធ្វើបាបដោយលំបាកដល់ក្រៃលែងនឹងធំធេងជាទីបំផុតមានអនុភាពជាអអចេ ចិនតយៈ អចិន្តយៈដែលតេដែលនាំ ប្រយោជន៍សក់មកប្រយោជន៍សក់មកឲ្យដល់សត្វទាំងឡាយតែម្យ៉ាងប៉ុណ្ណោះតែព្រះបរមអដែលព្រះបរមពោធិសត្វអំពីមុនមុនបានប្របានប្រព្រឹត្តហើយពោធិសម្ភាររបស់ព្រះបរមពោធិសត្វទាំងនោះបានដល់នៅភាពចាស់ខ្លាច ចាស់ខ្លា ចាស់ខ្លាដោយប្របីដោយកំដោយកម្មទាំងឡាយណាបានស្ដាប់នៅកម្មទាំងឡាយនោះហើយមានតក់ស្លុតមានអត់បានគិតថាមហាបរោះទាំងនោះក៏ជាមនុស្សដូចគ្នាដែលបាន អត្ត អ ភាព ត្តភាពបានអប់រំដើម្បីភាពបរិបូរណ៍នៃការសិក្សាតាមលំដាប់តាមលំដាប់បានសម្រេចដល់បារមីយ៉ាង ឧក្រិដ្ឋ ឧឧក្រិដ្ឋក្នុងពោពោធិសម្ភិពោធិសម្ភារដើម្បីដល់ព្រមព្រមដោយអអអនុភាពដល់ខ្ពង់ខ្ពស់ដូចនោះព្រោះដូច្នោះដល់សូម្បីយើងក៏គប្បីប្រតិបត្តិយ៉ាងនោះដោយប្របីក្នុងសិក្ខាមានសិលសិមានសិលសិក្ខាជាដើមអជាដើមដែលព្រះ មហាបរោះមានលះបង់នៅការព្យាយាមដែលមានដែលមាននៅសទ្ធាជា បរិចរិត បរិចរិត ត្រាច់ទៅមុន ត្រាច់តមុនដោយគិតថាសំបីយើងក៏គិតបំពេញសិក្ខាឲ្យបរិបូរណ៍តាមលំដាប់ដោយការប្រតិបត្តិហើយនឹងសម្រេចតាមដល់នៅបាត់នោះដោយពិតប្រកបដូច្នេះឈ្មោះថាយើងជាអ្នកធ្វើឲ្យ បរិបូរណ៍ក្នុងសិលទាំងឡាយដោយប្របី បរិបូរណ៍ក្នុងសិលទាំងឡាយដោយ ប្របី ដោយប្រពៃព្រះមហាបុរសជាបុគ្គលមិន ជាបុគ្គលបិទបាំង ជាបុគ្គលបិទបាននឹងសេចក្តីល្អ សេចក្តី ដែល ល្អ សេចក្តីល្អដែលជាគុណធម៌គុណធម៌ប្រាប់ បើបង្ហាញ បើកបង្ហាញសម្ដែង ត្រាំនៅទោសកំហុស ប្រាប់នៅទទូលកុហក ទោសកំហុសរបស់ខ្លួន ទោសកំហុសរបស់ខ្លួនមានសេចក្តីមាន មានសេចក្តីប្រាថ្នាតិច មានសេចក្តីប្រាថ្នាតិចមានសេច មានសន្តោស មានសន្តោសនិងមានអ អព្យាស្រ័យស្ងាត់ អភិអភិជាស្រ័យមិនស្ងាត់ ស្ងាត់ ស្ងាត់មិនច្រអូស មិនច្របោក មិនច្របូត ច្របល់ ច្របល់មិន ចំពាក់តិតិន ចំពាកមិនតិន តិតិតិន តិតិន អាន អត់ធន់ចំពោះទុកមិនតក់ស្លុតមិនរី រេមាយ រីវាយ រេមាយ រីមាយមិនក្រ ក្រអឺតក្រអង ក្រអឺតក្រអងមិនអូតអូចអាច អួតអាង អួតអាងមិនដាច់ មិនញឹកញ័រ មិនញឹកញួរវាចាមិនអាក្រក់មិនស្វែងរករឿង ឆ្លោះទោះទេង ឆ្លោះទើសតេងមានឥន្ទ្រីស្ងប់ចិត្តស្ងប់ប្រប្រាសចាក ការ ការ ចិញ្ចឹមជីវិត ការចិញ្ចឹមជីវិតសោកដោយ ខុសដោយប្រការផ្សេងផ្សេង ខុសដោយប្រការផ្សេងផ្សេងៗដល់ព្រមដោយ អចារៈ អាចារៈការប្រព្រឹត្ត ត្រឹមត្រូវ ត្រឹមត្រូវនិងកោកោចរៈ ទីដែលគួរទៅ ទីដែលកោតោឃើញភ័យក្នុងទោសសំបីមានប្រប្រមាទ ប្រមាណតិច ប្រមាណតិចសា សមាទាន សមាទានសិក្សាក្នុងសិក្ខាប្រារត់សេចក្តីព្យាយាម មានចិត្តមឿម មើមទាំ មឿមទួមមិនគិតដល់ការកាយនិងនិងជីវិតលះបង់នៅឧបៈ ឧបកិលេស ឧបកិលេសមានសេចក្តីក្រោធនិងការចងចងចងនៅសេចក្តីក្រក្រោធជាដើមដែលជាហេតុនៃការត្រុសត្រុសត្ នៃ រុស ការទ្រុសសិល ជាការត្រុសសិលទាំងពួង ជាបុគ្គលមិនត្រេកអរក្នុងការសម្រេចនៅគុណវិ ពិសេស ពិសេសដែល ជាបុគ្គលមានត្រេកអរក្នុងការសម្រេចនៅគុណវិសេសដែល មានប្រមាណតិចព្យាយាមដោយមានរៀតរៀតរៀតថយដើម្បីសម្រេចនៅគុណវិសេសដល់ក្រៃលែងឡើយពោលគឺមានសន្សន្តោសចំពោះគុណអកុសលឡើយព្រះមហាបុរសជាអ្នកនាំមនុស្សខ្វាក់ភ្នែកប្រាប់បង្ហាញផ្លូវអោយសញ្ញាចង្អុលប្រាប់ដល់មនុស្សត្រចៀកថ្លង់អនុគ្រោះប្រយោជន៍មនុស្ស មនុស្សមនុស្សគោក៏ដូចគ្នាឲ្យតាំងឲ្យតាំងឲ្យយានដល់មនុស្សពិការឬនឹមទៅមនុស្សណាមិនមាននៅសទ្ធាក៏ព្យាយាមជួយឲ្យមនុស្សនោះមានសទ្ធាមនុស្សណាខ្ជិលក៏ព្យាយាមជួយឲ្យមនុស្សនោះទៅជាឧស្សាហ៍ ពោលគឺជួជួនជួយឲ្យសត្វទាំងឡាយរួចផុតចាកពីអកុសលហើយតាំងនៅក្នុងកុសលក៏បីជ្រាបចាក់រិទ្ធសិលដូច្នេះឯងនឹងក៏បីជ្រាបសិលដោយពិស្ដាមាននៅក្នុងគម្ពីរវិសុទ្ធិមគ្គព្រះមហាបុរ វិ ស សុទ្ធិមគ្គ វិសុទ្ធិមគ្គព្រះមហាបុរសមានបង្អននៅទៅដើម្បីវិជ្ជា3អភិញ្ញា6បដិសម្ភិសម្ភិទាន4 បដិសម្ភិទា4 បដិសម្ភិទា4សាវកពោធិញ្ញាណ4អស់នឹងបច្ចេបច្ចេកពោធិញ្ញាណឡើយព្រះមហាបុរសនឹងបង្អនទៅដើម្បីឲ្យផុតពីភាពសៅមងក្នុងទុគតិរបស់ខ្លួនមានបង្អនទៅដើម្បីរាជសម្បត្តិដើម្បី ចក្រ ដើម្បីចក្រ ចក្រពត្តិសម្ ចក្រពត្តិសម្បត្តិដើម្បីទេវសម្បត្តិដើម្បីសសកសកសម្បត្តិដើម្បី មាន មាមាសម្បត្តិដើម្បីព្រាមសម្បត្តិ ព្រម ឬ សម្បត្តិ ព្រហ្មសម្បត្តិឬសំបីតែសុគតិភពផងដែរដោយពិតព្រះមហាសត្វសត្វរមែងបង្អន់ទៅដើម្បីឲ្យដល់នៅសិលសិលា លង្កា សិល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 ាលង្កាអលង្ការគឺសិលដល់យ៉ាងខ្ពស់ខ្ពង់ខ្ពស់ក្នុងភាពព្រះអង្គជាព្រះសព្វញ្ញូនោះអាងនេះនេះគឺលំដាប់នៃការបដិបត្តិសិលបារមី ឬព្រះអានតើប៉ុណ្ណាហ្នឹងហ្នឹងគឺលោកក្មោក្មោគ្រប់អង្គ នឹកអានប៉ុណ្ណាហ្នឹងហើយមិនមកមុខប៉ុណ្ណាណាហ្នឹងដៃច្រត់ហ្នឹងដៃច្រត់ប្រាប់កុំឲ្យចត់ដៃអញ្ចឹងមិនអញ្ចឹង។